គ្រប់គ្នាភាំងស្មារតីក្រោយឃើញបរិសម្នាក់ផុសរូបជាគូហើយប្រាប់ថានាំមាត់ស្រីដើរលេងជាលើកដំបូងអាចនិយាយបានថាគឺជារឿងរ៉ាវមួយដែលคล้ายទៅជាការពេញនិយមរបស់អ្នកលេងបណ្ដាញសង្គម Facebook នៅបរទេសកាលពីពេលថ្មីៗនេះក្រោយពីមានអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតមួយបានផុសរូបជាគូដែលជារូបគូឲ្យស្រឡាញ់របស់បុរសវ័យក្មេងម្នាក់និងស្ត្រីចំណាស់ម្នាក់ហើយមើលទៅគឺជាកម្រងរូបភាពដ៏សែនកក់ក្ដៅមានទាំងអោបប្រសោពីក្រៅខ្នងដើរលេងជាមួយគ្នារាំលេងជាមួយគ្នាដោយគាត់បានសរសេរប្រយោគមួយឃ្លាថាថ្ងៃនេះនាំសង្សារមកដើរលេងក្រោយពីនោះបុរសម្នាក់នេះក៏បានចេញមុខបង្ហោះសារមួយឃ្លាទៀតដែលគាត់និយាយថាថ្ងៃនេះនាំសង្សារមកដើរលេងគាត់ចង់មានន័យថាគាត់នាំសង្សាររបស់ចិត្តារបស់គាត់មកដើរលេងគ្រប់គ្នាបានឃើញហើយក៏អស់សំណើចព្រោះមិនគិតថាស្នេហាខុសវ័យយ៉ាងខ្លាំងបែបនេះមានពិតនៅក្នុងលោកនេះទេត្បិតតែយ៉ាងនេះក្តីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មួយក្រុមនៅតែកោតសរសើរចំពោះបុរសខាងលើពីសកម្មភាពដ៏ប្រពៃដែលបាននាំជីដូនចាស់ដើរលេងថតរូបញ៉ាំអាហារពេលល្ងាចតែពីអ្នកដោយគូស្នេហ៍ដ៏ផ្អែមល្ហែមអញ្ចឹងផងដែរទាំងវើនេះត្រូវបានគេចាត់ទុកថាជាការគោរពដឹងគុណខណៈមនុស្សមួយចំនួនបានទុកពួកគាត់ចោលទៅហើយបាទប្រិមត្តជាទីគោរពរាប់អានបាទនេះគឺជារឿងផ្លែកមួយបាទនៅបរទេសគឺមានការភ្ញាក់ផ្អើលបន្ទាប់ពីបរិសម្នាក់គាត់បានផុសរូបគេហៅថាលក្ខណៈស្វីតស្វីតជាមួយនឹងលោកជ័យម្នាក់ដែលគាត់មានវ័យជ្រេណាស់ទៅហើយហើយអ្វីដែលជាការចាប់អារម្មណ៍នោះគឺបរិសម្នាក់នេះគាត់បានផុសរូបទាំងអស់នោះហើយហើយសរសេរនៅ caption ខាងលើដោយដាក់មួយឃ្លាថាថ្ងៃនេះនាំមាត់ស្រីដើរលេងជាលើកដំបូងបាទដោយ caption នេះធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គមបាទហើយជាចុងក្រោយគាត់បានធ្វើការបកស្រាយដោយគាត់បានបកស្រាយថាគាត់បាននាំសង្សាររបស់ជីតាគាត់ដើរលេងបាទហើយក្រោយពីមានការបកស្រាយដូច្នេះធ្វើឲ្យគ្រប់គ្នាចង់ដាច់ផ្កាក៏ប៉ុន្តែបើទោះជាយ៉ាងណាក៏នៅតែមានអ្នកគាំទ្រសរសើរនៅទឹកចិត្តរបស់គាត់បើទោះបីក្នុងន័យលក្ខណៈថាជាការសម្ដែងក៏ពិតមែនក៏ប៉ុន្តែគេចាត់ទុកថាបរិសម្នាក់នេះគឺចង់បង្ហាញពីការដឹងគុណខណៈដែលមានមនុស្សជាច្រើនបានបោះបង់ពួកគាត់តែចំពោះបរិសម្នាក់នេះវិញគឺនៅតែយកចិត្តទុកដាក់ថែរក្សាសម្ដែងនៃការដឹងគុណទៅដល់ពួកគាត់ដែលមានវ័យចំណាស់ចំណាស់នោះបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា